ជប៉ុនរកមិនឃើញសារធាតុវិសុសកម្មក្នុងត្រីដែលនេសាទបានក្បែររោងចក្រនុយក្លេអ៊ែរហ្វូកូស៊ីម៉ាទីភ្នាក់ងារជលផលជប៉ុននិយាយថាកម្រិតនៃសារធាតុវិសុសកម្មនៅក្នុងត្រីដែលបានចាប់បាននៅជិតរោងចក្រថាមពលនុយក្លេអ៊ែរគឺទាបពេកដល់ថ្នាក់មិនអាចរកឃើញនេះគឺជាការបញ្ជាក់ក្រោយមានក្តីព្រួយបារម្ភបន្ទាប់ពីប្រតិបត្តិការចាប់ផ្ដើមបញ្ចេញទឹកសំណល់ចេញពីរោងចក្រចូលទៅក្នុងសមុទ្រទីភ្នាក់ងារនេះបាននឹងកំពុងតាមដានជាប្រចាំនៅសារធាតុវិសុសកម្មនៅក្នុងផលនេសាទពីតំបន់ហ្វូគូស៊ីម៉ានិងខេត្តក្បែរៗចាប់តាំងពីឧបទ្វីបហេតុនៅរោងចក្រនេះមកស្របពេលជាមួយគ្នានោះក្រមមន្ត្រីក៏ក្រុងនឹងធ្វើតេស្តសំណាក់នៃកម្រិតសារធាតុត្រីតយោមនៅក្នុងសាត្រីដែលបានចាប់នៅក្នុងដែនទឹករង្វង់10គីឡូម៉ែត្រពីរោងចក្រនុយក្លេអ៊ែរជារៀងរាល់ថ្ងៃសម្រាប់រយៈពេលប្រហែល1ខែផងដែរកាលពីថ្ងៃសៅរ៍ទី26ខែសីហាទីភ្នាក់ងារជលផលបានចេញផ្សាយលទ្ធផលវិភាគដំបូងរបស់ខ្លួនបន្ទាប់ពីនិតឃើញត្រីតុកកែសំប៉ែតនិងត្រីគូណាតដែលចាប់បានមួយថ្ងៃមុននោះលទ្ធផលបង្ហាញថាកម្រិតសារធាតុត្រីតយោមនៅក្នុងត្រីគឺមិនអាចរកឃើញទេព្រោះវាមានតិចជាង10 becquerel ក្នុង1គីឡូក្រាមលើសពីនេះទីភ្នាក់ងារខាងលើក៏ក្រុមវិភាគត្រីដែលចាប់បាននៅក្នុងតំបន់ធំទូលាយផងដែរដើម្បីបញ្ជាក់អំពីសវត្ថភាពនៃផលិតផលសមុទ្ររបស់ប្រទេសជប៉ុនចាកាលពីពេលថ្មីៗនេះមានរឿងរ៉ាវដែលមានកាកសំណល់ចេញពីរោងចក្រនុយក្លេអ៊ែរចូលទៅក្នុងមហាសមុទ្រហើយដែលនៅតំបន់ជុំវិញនោះ10គីឡូគឺត្រូវបានមន្ត្រីជលផលកំពុងតែចាប់ត្រីដែលនៅម្ដុំនោះដើម្បីមកពិនិត្យរកសារធាតុវិសុសកម្មនឹងជាពិនិត្យរកឃើញគឺហាមដាច់ខាតមិនឲ្យប្រជាជនក៏ដូចជាមានការនាំចេញត្រីនេះទៅក្រៅប្រទេសនោះឡើយតែជាលទ្ធផលគឺមិនទាន់រកឃើញថាមានជាតិវិសុសកម្មច្រើននៅក្នុងត្រីនោះឡើយដូច្នេះគឺមិនទាន់រកឃើញនោះឡើយមិនមានការព្រួយបារម្ភទេហើយក៏កំពុងតែបន្តតាមដានក្នុងរយៈពេល1ខែជាប់ផងដែរគួរឲ្យដឹងផងដែរថាកាលពីពេលថ្មីៗនេះប្រទេសជប៉ុនក៏ត្រូវបានមានការហាមនាំចេញត្រីមកក្រៅប្រទេសមួយរយៈផងដែរបន្ទាប់ពីល្បីរឿងបែកធ្លាយនៅកាកសំណល់នុយក្លេអ៊ែរចូលទៅក្នុងមហាសមុទ្ររបស់ខ្លួនផងដែរអគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា